ក្រោយរឿងទុំទាវ2021ផ្ទុះស្រាប់តែតួអង្គប្រុសបាននៅក្នុងរឿងទុំទាវឆ្នាំ2000បានបង្ហោះសារសួរមហាជនយ៉ាងដូចនេះទៅវិញថាបងប្អូនជាទីគោរពរាប់អានបើរឿងរ៉ាវជាពិសេសរឿងទុំទាវឆ្នាំ2021ដែលមានការសម្ដែងដោយកញ្ញាអាជីនិងអាមីនិងក្រុមការងាររបស់នាងបានទទួលរងនៅការរិះគន់ក៏ដូចជាផ្កោតទោសយ៉ាងចាស់ដៃអំពីសំណាក់បងប្អូនដែលប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមនានាបាននៅពេលដែលឃើញសកម្មភាពមិនសមរម្យបាននៅក្នុងការថតរឿងមួយនេះដែលធ្វើឲ្យប៉ះពាល់ដល់អសរសិល្ប៍ជាតិធ្វើឲ្យប៉ះពាល់ដល់បាត់ស្ថាប័នបាត់វិស័យព្រះពុទ្ធសាសនាធ្វើឲ្យប៉ះពាល់ដល់បាទផ្នែកសិល្បៈទៀតផងពាក់ព័ន្ធជាមួយនឹងបញ្ហានេះស្រាប់តែអតីតតួប្រុសរឿងទុំទាវលោកបានលើកឡើងយ៉ាងដូចនេះទៅវិញថាបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook ច្បាស់ជាទទួលជ្រាបរួចទៅហើយនៅព័ត៌មានដ៏កក្រើកបាទប៉ុន្មានថ្ងៃកន្លងទៅនេះតាក់ទងជាមួយនឹងរឿងទុំទាវឆ្នាំ2021ដែលសម្ដែងដោយក្រុម AGMI គ្រាន់តែឃើញរឿងនោះភ្លាមបាទនៅលើបណ្ដាញទំនាក់ទំនងសង្គម Plan មហាជនផ្ទុះនៅការរិះគន់និងប្រតិកម្មព្រៀនបាទចុងក្រោយអ្នកបង្ហោះវីដេអូរឿងទុំទាវ2021ក៏បានលុបវីដេអូនោះចោលវិញផងដែរបាទយោងទៅតាមបាទការបង្ហោះនិងលុបចោលវីដេអូចេញវិញដោយមានទំព័រ Facebook និង YouTube មួយចំនួនបាទយកវីដេអូនោះយកទៅបង្ហោះតហើយធ្វើព័ត៌មានបាទតាក់ទងជាមួយនឹងរឿងទុំទាវ2021ក៏ក្រើករហូតដល់ថ្នាក់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញលិខិតអញ្ជើញអ្នកសម្ដែងនិងអ្នកដឹកនាំរឿងទុំទាវ2021បានឲ្យចូលទៅបំភ្លឺនៅក្នុងថ្ងៃទី10ខែកុម្ភៈឆ្នាំ2021ដោយឡែកក្រោយពេលរឿងរ៉ាវខាងលើកាន់តែក៏ក្រើកខ្លាំងឡើងខ្លាំងឡើងបាទតើបតួឯកប្រុសនៅក្នុងរឿងទុំទាវឆ្នាំ2000លោកសុកសុភាលោកបានបង្ហោះសារមួយឃ្លានៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook របស់លោកដោយសួរមហាជនដូចនេះថាទុំទាវចំនួនឆ្នាំ2000បងប្អូនណាបានមើលខ្លះប្រាប់ផងមើលហើយមានអារម្មណ៍បែបណាក្រោយពេលបានឃើញលោកបង្ហោះសារបាទនេះរួចមកមហាជនជាច្រើនបានចូលទៅ comment បញ្ចេញមតិផ្សេងៗគ្នាគឺចង់ឲ្យលោកសម្ដែងរឿងនេះឡើងវិញបាទជាពិសេសបាទដែលរឿងនេះវាពាក់ព័ន្ធជាមួយនឹងអសរសិល្ប៍ជាតិបាទមិនត្រឹមតែប៉ុណ្ណឹងទេវាពាក់ព័ន្ធជាមួយនឹងសាសនានិងសាសនាហើយនិងសិល្បៈរបស់ជាតិផងដែរការលើកឡើងរបស់លោកសុកសុភាបាទធ្វើឲ្យមហាជនជាច្រើនដែលអ្នកគ្រប់គ្រងនឹងបានទស្សនារឿងទុំទាវកាលពីឆ្នាំ2000ដែលមានការសម្ដែងបានយ៉ាងល្អបាននឹងត្រឹមត្រូវហើយនឹងទទួលស្គាល់អំពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like